លោកខៀវកញ្ញរិទ្ធបានចោទជាសម្នួលថាតាកេឡាបាទាត់កម្ពុជាពេលនេះឡើងដល់កម្រិតណា បានចាប់ការប្រកួតចំនួន2ក្រុមនៃព្រឹត្តិការណ៍ស៊ីហ្គេមលេខ32ឆ្នាំ2023រវាងក្រុមកីឡាករចម្រើសជាតិកម្ពុជាវ័យក្រោម22ឆ្នាំជាមួយក្រុមកីឡាករចម្រើសជាតិវ័យក្រោម22ឆ្នាំដូចគ្នារបស់ទីម៉ូឡេសនិងហ្វីលីពីនលទ្ធផលគូអោយការសរសើរចំពោះការខិតខំប្រឹងប្រែងរបស់ក្រុមកីឡាករចម្រើសជាតិកម្ពុជាដែលទទួលបាន4ពិន្ទុដើម្បីឈានជ ц ំពោះទៅរកវគ្គបន្ត ចំពោះលទ្ធផលខាងលើត្រូវបានថ្នាក់ដឹកនាំនិងភាកគីពែពាន់ផ្សេងផ្សេងជាពិសេសក្រុមអ្នកគ្រប់គ្រងវិស័យកលាបាតតចេញមកវិនិច្ឆ័យដោយមានទាំងភាកវិជំនាញនិងអវិជំនាញផងដែរត្រង់ចំណុចនេះតាកលាបាតតកម្ពុជាពេលនេះឡើងដល់កម្រិតណានេះជាសំណេរលោកខៀវកញ្ញរិទ្ធចោទជាសម្នួរសំណេរលើបណ្ដាញសង្គម Facebook នៅប្រកាសទី3ខែឧសភាឆ្នាំ2023នេះលោកខៀវកញ្ញរិទ្ធបានសរសេរនៅចោទជាសម្នួរយ៉ាងដូចនេះថា นักឃើញកម្ពុជាយើងចាញ់ទៅប្រកួតបាល់ទាត់កីឡាស៊ីហ្គេមដំបូងមិនចាំឆ្នាំដឹងតែថាក្រួយរបស់ឆ្នាំ1993ពេលប្រកួតជាមួយហ្វីលីពីនគេស៊ីយើង10-0មកមើលពេលនេះវិញបានយើងដឹងថាក្រុមបាល់ទាត់យើងឡើងដល់កម្រិតណាសូមបញ្ជាក់ថាក្នុងជំនួបទាំងពីរកម្ពុជាបានយកឈ្នះទីមួយខាងការតក្នុងលទ្ធផល4-0និងស្មើជាមួយហ្វីលីពីនក្នុងលទ្ធផល1-1 តាមរយៈលិទ្ធផលខាងលើក្រុមកីឡាករបាល់ទាត់ជំរឿនចិត្តកម្ពុជាអាយុក្រោម22ឆ្នាំនៅតែបន្តឈរកំពូលតារាងបន្ទាប់ពីរងបាត់4ពិន្ទុ